អនុញ្ញាតគោរពជម្រាបសួរប្រិមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សទ្ធិកា KH ចាមើលទៅសភាពរបស់ភីងគីពេលចេញពីគុកថ្ងៃដំបូងក្រោយពីជាប់ឃុំខ្លួនអស់រយៈពេលជាង3ខែក្រោយពីជាប់ឃុំឃាំងនៅក្នុងគុកអស់រយៈពេលជាង3ខែជុំវិញរឿងរ៉ាវឆបោកលុយតាមប្រព័ន្ធ Forex 3D មកចាប់កាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះតារាស្រីភីងគី Savika ត្រូវបានតុលាការសម្រេចឲ្យមេធាវីធានាខ្លួនចេញមកនៅក្រៅឃុំជាបណ្ដោះអាសន្នហើយរីឯទឹកលុយដែលធានាខ្លួននោះគឺមានចំនួន5លានបាតឬស្មើនឹងប្រមាណ150,000ដុល្លារឯណោះក្រឡេកមកមើលតារាស្រីភីងគីឯនេះវិញក្រៅពីចេញពីការឃុំឃាំងគេឃើញថានាងមានទឹកមុខស្រស់ស្រាយនិងរីករាយដែលបានចេញពីគុកនោះចានៅក្នុងនោះដែរតារាស្រីរូបនេះក៏បានទទួលស្វាគមន៍អ្នកសារព័ត៌មានដែលបានចូលទៅយកព័ត៌មានដោយមានការលើកដៃសំពះគោរពផងដែរបើតាមការសង្កេតមើលទៅតារាស្រីភីងគីតាមរយៈវីដេអូតារាស្រីរូបនេះហាក់មានរូបរាងស្គមស្លេកស្លាំងជាងមុនបន្តិចតែបើអារម្មណ៍នាងវិញហាក់ដូចជារំភើបចិត្តជាខ្លាំងដែលខ្លួនអាចចេញមកនៅក្រៅឃុំត្បិតរឿងក្តីមិនទាន់បញ្ចប់នៅឡើយចាប្រិមិត្តប្រសិនបើប្រិមិត្តពេញចិត្តព័ត៌មានមួយនេះក៏សូមធ្វើការចុច Like ហើយចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយចា